ស្នេហាជីវិរៈបរោះស្នេហាជាតិជីវិរៈរំរស់វិរៈបរោះរំដោះប្រទេសកម្ពុជាជីវិរៈបរោះបាទកសាងនូវអភិប័តសុកសាន្តិភាពនៅក្នុងប្រទេសកម្ពុជាហេតុអីបានលោកដឹកអ្នកឯងប្រជុំម៉ោងប៉ុន្មានអ្នកឯងចង់ប្រកាសក្រុងភេរវកម្មនៅកន្លែងណាហេតុអីបានលោកដឹកគួយយល់ការណាលោកจิตអឺអឺអឺជាអ្នកដឹកនាំប្រទេសមួយទាំងមូល លោកតាំងតើក្តាប់ជុំវិញនៅព្រឹត្តិការទាំងអស់សូមលោកកណបអស់លោកកណបបច្ឆັງបច្ឆັງត្រូវមានវិចារណញ្ញៀនឲ្យបានຫມាត់ច្បတ်ឲ្យឲ្យស៊ីជ្រៅតើតើតើសម្តេចឯកហ៊ុនសែននាយករដ្ឋមន្ត្រីស្មានតើលោកគាត់ដឹងអីនេះឯងវាយប្រហារគ្រប់សកម្មភាពទាំងអស់តែលោកអស់លោកឯងមិនដឹងថាសម្តេចអសម្តេចឯកហ៊ុនសែនកំពុងធ្វើអីទៀតរាល់ថ្ងៃនោះ អញ្ចឹងខ្ញុំអស់លោកមួយចំនួនដែលគិតអវិជ្ជមានចំពោះបញ្ហាប្រទេសជាតិអវិជ្ជមានទៅលើសម្តេចឯកហ៊ុនសែនគូណាតែត្រេះពិចារណាឲ្យបានមុតច្បាស់ថាសម្តេចឯកហ៊ុនសែនមិនមែនជាមិនមែនជាបកុលធម្មតាជីវរៈបរោះស្នេហាជាតិជីវរៈបរោះរំដោះប្រទេសកម្ពុជាអញ្ចឹងទុកអស់លោកចាំធ្វើឲ្យគេដឹងដែរមិនចឹងហ៎មិនឋាននៅក្នុងប្រទេសថៃមិនឋាននៅក្នុងនៅក្នុង អឺអឺប្រទេសជប៉ុនកូរ៉េខាងត្បូងនៅក្នុងប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីតែងតែមានបណ្ដាញនៅជួរកណបកប្រជាជនទាំងអស់ឥឡូវខ្ញុំនិយាយប្រាប់អស់លោកឲ្យបានភ្លឺភ្នែកសំបីនៅក្នុងដែលនៅក្នុងជួរកណបកសង្គ្រោះជាតិអស់លោកឯងនេះលោកឯងថាមិនដឹងថាអ្នកណាផងមិនចា ហើយអស់លោកអស់លោកឯងមិនគួរណាទៅចោតថាសម្តេចឯកជោនហ៊ុនសែននាយករដ្ឋមន្ត្រីទៅហែកបាទទៅហែកអូទៅហែកចូលមនុស្សអូគេថាថាអសិលធមអស់លោកឯងមិនដឹងទេមិនចេះឆ្លឹងខ្លៃឲ្យបានមាត់ច្បាស់ទេសម្តេចឯកជោននាយករដ្ឋមន្ត្រីមួយទាំងមូលហែកអីបានបានលោកទៅហែកចូលទោះលោកគេអញ្ជើញទៅលោកចូលបាទគេមិនអញ្ជើញទៅលោកចូលក៏ចូលក៏លោកចូលមិនបានដែរលោកឯងត្រូវតែយល់ស្វែងយល់ឲ្យបានមែនទេ ហើយចោតថាអឺសម្ដេចលោកហ៊ុនសែននាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាប្រិយផ្សៃលោកឯងត្រូវតែពិចារណាបានដឹកដល់ការដឹកនាំប្រទេសនីមួយៗការដឹកនាំគ្រួសារនីមួយៗគង់រាជជំនះសម្បងក្រុកដល់ក្រុមគ្រួសារជាកសិការនៃសង្គមតូចមួយផងតើអ្នកឯងពិបាកដល់ប៉ុណ្ណាមិនរំងាប់ថាដឹកនាំប្រទេសប្រទេសមួយទាំងមូលក្តាប់នៅលើដៃโลกតើលោកគិតយ៉ាងម៉េច អ្នកឯងសមបានតសម្រាប់នាយជោហ៊ុនសែនក៏លោកលោកអត់មានថាទីប្រឹក្សាអត់មានអ្វីអ្វីនៅក្នុងដៃរបស់លោកឯងនៅគ្រប់ບັນដារាជនានាសម្ព័ន្ធនៅក្រៅប្រទេសទាំងអស់គឺគឺលោកបងរីគ្រប់បាច់ទាំងផងយល់លោកក្នុងចំណុចនេះឲ្យបានមែនទែនមុននឹងនេះឯងចង់និយាយឬមួយចង់ថាដោយសារនេះឯងខ្ញុំនិយាយនិយាយនេះឯងអសមត្ថភាព ដែលក្រុមប្រឆាំងរបស់អស់លោកអស់លោកឯងហ្នឹងចង់ធ្វើអីក៏សំដេចឲ្យចូលលោកដឹងដែរអ្នកឯងចង់បញ្ជុំស្រូនពេលណាអ្នកឯងចង់បើកកើតស្អីពេលណាអ្នកឯងចង់ធ្វើអីពេលណាលោកតាំងតែដឹងជានិច្ចហើយអ្នកឯងនិយាយចាញ់ពីកន្លែងណានៅក្នុងចំណុចណាពីប្រទេសណាលោកដឹងមែនមិនលោកញៀនទេញៀនញៀនគេថាអូអូអូដែលយល់ដឹងដោយថាវាមានមានគេថាថានេះ អត់អូអូមិនបែនទេក៏ប៉ុន្តែโลกមានរចនាសម្ព័ន្ធគពោះណាការរៀបចំរបស់លោកអញ្ចឹងអស់លោកដែលប្រឆាំងមួយចំនួនគួរណាតែតែគិតឲ្យបានស៊ីជ្រៅនៅក្នុងចំណុចហ្នឹងហើយខ្ញុំសូមផ្ញើសារនិយាយពីបញ្ហាបៃឆ្លើយហ្នឹងហើយដែលបៃឆ្លើយសាររបស់អស់សម្រាប់ទៅជួបហ៊ុនសែនជាមួយនឹងចូលរួមប្រជុំហ្សូននៅក្នុងក្រុងប្រឆាំង នៅក្រៅប្រទេសរួមជាប៉ពួកផ្នែកប្រជាក្នុងស្រុកបានបានប្រកាសឡើងថានឹងឡើងចូលឡើងចូលប្រជុំនៅក្នុងស្រុកនឹងទីថាព្រះផ្ដាំទៅលោកលងរីផងថាលោកលងរីឯងនឹងល្ងងណាស់ល្ងងមែនទេគេប្រជុំម្ដងម្ដងមិនចឹងប៉លហ ோம் ក៏អញ្ចឹងដែរលោកប៉លហ ோம் នេះ គាត់ក៏បានបានញើញើសារដែរក៏ថាគាត់ឈប់បចូលរួមប្រជុំហើយតែប្រជុំកន្លែងណាក៏សម្ដេចឯកចូលហ៊ុនសែននាយឧត្តមសេនីយ៍លោកដឹងដែរអញ្ចឹងទៅកន្លែងណាក៏គេចពីដៃលោកអត់រួចអញ្ចឹងបើថាគេចពីដៃលោកអត់រួចទេស្របស្រួលទៅឲ្យសុំអឺអល័យសុំសម្ដេចឯកចូលហ៊ុនសែនសុំអង្គព្រះមហាសត្យាពលជីវិតទាំងគាត់លើថ្បងចូលធ្វើនយោបាយទៅក្នុងប្រទេសកម្ពុជាជួយកសានឧបវត្តប្រទេសយើងទៅជាមួយនឹងសម្ដេចឯកចូលហ៊ុនសែនទៅយើងជួយគ្នា បានបិខោសាំងអភិវឌ្ឍកុំប្រឆាំងដោយអាក្មេងឈ្មោះស្អីហើយបណាដែលក្នុងប្រទេសជប៉ុននឹងការសរសេររបស់វាភ្លើតភ្លើនមាក់ងាយទៅរីដោះថាវិបត្តិដោយមាក់ងាយម៉ែអើវាអញ្ចឹងអាមួយហ្នឹងវាមាននឹងខ្យល់អីទេឥឡូវបើយើងប្រកាន់វាទៅទៅយើងឈួតដែរអញ្ចឹងយូយូទៅឈប់ប្រកាន់ហើយបងប្អូននរអង្គជួលមើលមើលការវាសរសេរទៅយើងកំបាច់ទេកំបាច់ទៅគិតវាមនុស្សមនុស្សសវិភាពសវិភាពចេះមិនដឹងជាងចង់យកទៅ ដល់មិនដល់ចឹងតែចង់និយាយថាមិនបាទកាលពិព្រឹកថ្ងៃទីថ្ងៃទី10ថ្ងៃទី16ខែកញ្ញាឆ្នាំ2000 2000បាទ2021នេះសម្ដេចឯកជោហ៊ុនសែនបានបញ្ជាក់យ៉ាងច្បាស់បាទសម្ដេចឯកជោហ៊ុនសែនបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ទៅក្រុមឧទ្យាមថាការចូលប្រជុំ ዙ នប៉ុន្មានប្រហែលថ្ងៃមុនមិន맹ជាការផ្ដោះសញ្ញាសម្រាប់ការចរចានោះទេសូមកុំយល់ខុស ឲ្យសោះប៉ុន្តែគឺជាជូនសាទៅក្រមឧទៀមឲ្យភ្លឺភ្នែកថាកន្លែងណាបាទសម្ដេចនាយជោហ៊ុនសែនក៏ធ្លាប់ផ្សញើសាឲ្យឲ្យពួកក្រមឧទៀមអស់ឯងណាដែលកំប្រឆាំងឲ្យភ្លឺភ្នែកណាបាទឲ្យភ្លឺភ្នែកឲ្យភ្លឺភ្នែកកន្លែងណាក៏មានមនុស្សរបស់របស់សម្ដេចនាយជោហ៊ុនសែនដែរសូមប្រុងប្រយ័តកុំធ្វើសកម្មភាពណាមួយប្រឆាំងផលប្រយោជន៍ជាតិ សម្ដេចឯកឧត្តមហ៊ុនសែនលោកបាទលោកដែលលោកផ្ញើសារទៅជូនតែក្រមប្រឆាំងហើយបាទត្រូវដឹងថ្ងៃនេះថ្ងៃទី16និយាយមិនសមវិញលោកបានផ្ញើសារទៅហើយថាគាត់ថាជិះគាត់ថាអឺអឺកន្លែងណាក៏មានមនុស្សរបស់សម្ដេចដែរសូមប្រុងប្រយ័ត្នកុំធ្វើសកម្មភាពណាមួយប្រឆាំងនឹងផលប្រយោជន៍ជាតិអញ្ចឹងអស់លោកដែលក្រមប្រឆាំង ទៅយល់នៅក្នុងអធិន័យរបស់សម្ដេចឯកជោហ៊ុនសែនអាយុរាប់តែប្រជាធិជាណាចក្រលោកបាសនីយលោកលោកបានមានភាសាអីថានៅក្នុងគ្រប់ច្រកលហកបាទរឿង hay មកនិយាយទៅចំពោះខ្មែរថានៅម្ដងដឹកហែនខ្នល់បត់ជ្រុងណាកន្លែងណានៅក្នុងប្រទេសណាប្រទេសជប៉ុនកូរ៉េខាងត្បូងសហរដ្ឋអាមេរិកកាណាដាជាពិសេសគឺកាណាដាមើលភ័ក្ររបស់ខ្ញុំច្រើនហ្នឹងបាទហើយសហរដ្ឋអាមេរិក ហើយមាននៅប្រាំងគ្រប់មិនដាខ្មែរទាំងអស់ដែលរស់នៅក្នុងពិភពលោកសក្តិមានបណ្ដាញរបស់សម្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យកម្ពុជាលោកជាបេដាបង្រួបរួមជាតិលោកជាបេដាផ្សះផ្សាជាតិมันចង់ឲ្យប្រទេសកម្ពុជាមានសង្គ្រាមកើតឡើងសារជាថ្មី ដែលធ្វើឲ្យប្រទេសកម្ពុជាបាត់បង់ផលប្រយោជន៍គ្រប់ប្រភេទយ៉ាងបាត់បង់ធនធានមនុស្សបាត់បង់បញ្ហាសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធគ្រប់ប្រភេទយ៉ាងទាំងអស់លោកស្វែងយល់ព្រោះលោកជាកូនចាស់សិកมันមិនមែនកូនអភិជនដោយសមយ៉ាងនេះនោះទេអត់ដឹងខ្សោលទេឡើងកុលសម្បីឡើងកំពង់ធំក៏មិនដឹងថាឡើងទាំងម៉េចស្ងបៃអាខ្នោមានកូនខ្នោមានខ្នោអត់ស្គាល់ទេអត់ស្គាល់ពីពីពី ទីតម្លៃជីវិតពលរដ្ឋដែលចាញ់ពីបាទចាញ់ហៅថាចាញ់ពីកូនកសិករមកខ្លាចតែជានយោបាយរដ្ឋមន្ត្រីអញ្ចឹងលោកបានលោកបានសិក្សាអស់ហើយបាទលោកបានស្វែងយល់ហើយអញ្ចឹងអស់លោកមួយចំនួនដែលមានកម្រិតអវិជ្ជមានចំពោះចិត្តត្រូវគិតឲ្យពិចារណាឲ្យបានមែនទែនស្វែងយល់ឲបានមែនទែនចិត្តបោះចណោតនៅឆ្នាំ2022បោះចណោតភូមិឃុំបោះចណោត នៅគេហៅថាដំណាក់រីសនៅឆ្នាំ2023អស់លោកបើចង់ធ្វើជាអ្នកនយោបាយចង់នឹងរស់ស្រួលដេកសក់ស្រួលបាទទៅសុំបាទទៅសុំគេហៅថាសិតធ្វើនយោបាយម្ដងទៀតពីក្រសួងមហាផ្ទៃដែលដែលមានដែលមានសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីលោកនឹងជួយបាទនឹងជួយនឹងជួយឲ្យអស់លោកទាំងអស់គ្នាបានចូលវិលត្រឡប់វិញប៉ិនសូមអស់លោកមួយចំនួនកុំប្រឆាំងកាប់មកពេក សម្ដេចលោកខ្ញុំខ្ញុំស្ដាប់សំឡេងនៅក្នុងហ្ស៊ូនហើយខ្ញុំខ្ញុំស្ដាប់បានលោកថាក៏អមឲ្យមានបញ្ហាជេប្រមាតបន្តែឲ្យក្រមអស់លោកមួយចំនួននេះខ្ញុំចង់និយាយពីទី1និងទី2ឲ្យចូលគ្នាបន្តទៅថាក្រមអស់លោកមួយចំនួនអត់ស្ដាប់អនុសាសន៍ដល់ល្អដល់ថ្លៃថ្លារបស់សម្ដេចនាយជូហ៊ុនសែនទេថាក៏អមឲ្យជេនៅប្រមាតប៉ិនអស់លោកតែងតែជេនៅប្រមាតជនិតឥឡូវនេះមានជនអគតិមួយចំនួននៅសហរដ្ឋអាមេរិកក៏ថាបង្កើតបង្កើតគណៈបកមួយជេ កាលណាជេរទៅអូអូធ្វើឲ្យនយោបាយរបស់ថៃមានការក្តៅក្រហាយអស់លោកចង់ជេរចង់ដាក់ដោតដាក់ជីលក៏ប៉ុន្តែអស់លោកបានតែជេរតែប៉ុណ្ណឹងគេថាឆ្កែនៅតែប្រុសមនុស្សនៅតែដើររីអែអស់លោករិះគន់ខ្លាំងណាស់ការអភិវឌ្ឍរដ្ឋតើមានការរីកចម្រើនបញ្ហាទី1បញ្ហាទី2អស់លោកច្រើនតែចាត់កាន់ថាសម្ដេចនាយជោហ៊ុនសែនក៏អត់ជាតិតែទីបំផុត បត -se ែមហាអំណាចនៅក្នុងពិភពលោកតែងតែឲ្យមានដៃមាសចំពោះលោកដោយសារលោកធ្វើឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពមានការអភិវឌ្ឍមានការរីកចម្រើនគ្រប់វិស័យក៏ប៉ុន្តែទឹមសម័យ Covid-19 នេះទេអស់លោកគួរតែពិចារណានឹងយល់ស្វែងយល់ឲ្យបានមែនទែនខ្លាំងខ្លាំងទៅនៅក្នុងចំណុចទី1និងចំណុចទី2ខ្ញុំចង់និយាយបូកសរុបចូលគ្នា trong ประชังอ๊อโลกមួយចំនួនដែលកំពុងនៅឥឡូវខ្ញុំមកនិយាយនៅនៅកំពង់នោះនៅក្នុងប្រទេសជប៉ុននេះនេះសូមផ្ដាំផ្ញើទៅបងអូនហើយបណាផងខ្ញុំចង់និយាយនៅក្នុងសរុបនៅកន្លែងហ្នឹងអាហើយពីបងអូនគេអូគេអូអូអូគេនេះសត្វរៀននៅក្នុងប្រទេសជប៉ុនវាប៉ាន់កប៉ាសទេសេនារ៉ាបងអូនតាក្ពស់បន្តឯខួរក្បាលរបស់បងអូនអន់ជាសត្វ ជាងជាងស័ក្តិសំណាក់ទីមិនចឹងអអអមិនមែនតខ្ញុំចង់និយាយភ្ជាប់គ្នាបណ្ដាលទៅបាទឃើញវាទសេនេះបងប្អូនទាំងអស់គ្នាវាទសេថាចាស់ហើយចាស់ណាស់ហើយបើមិនប្រមព្រមសាងអង្គពេលល្អល្អល្អដើម្បីឲ្យគេគោរពខ្លះទេតែគិតតែធ្វើអង្គពេលមិនថ្លៃធ no ដូចជាកតន័យលួចស្ដាប់ទេចសន្តានឯកជនរបស់គេជាដើម ខ្ញុំប្រាប់ថាហើយណាសូមប្រដំផងកត់តិចមនុស្សមិនមែនសម្ដែងទៅចូលចង់ចូលទេឋានៈឋានៈនីយុរដ្ឋម្ដីនេះព្រះរាជាណាចក្រកម្ពុជាដឹកនាំប្រទេសមួយទាំងមូលលោកអត់ចង់ចូលទេក៏ប៉ុន្តែក្រុមអស់លោកឯងហ្នឹងក្រុមអស់លោកឯងដែលលោកអូដមពតិដែលពួកក្បត់ពួកក្រុមលោកឯងហ្នឹងឯង ឬមួយក៏សំរាងស៊ីឬមួយអាណាក៏មិនដឹងដែរអាចឲ្យលោកអញ្ជើញលោកចូលប៉ះលោកចូលបានលោកបំភ្លឺបំភ្លឺការពិតພາរឿងពីពីរឿងមួយទៅរឿងមួយມັນចឹង លោកខំផ្សារផ្សាលោកខំបងរួមបងរួមតាំងពីក្រុមគ្រួសារលោកសំរងស៊ីតាំងពីនៅវិញ្ញាណនៅណាណាមិក៏មកហៅជុំគ្នាដើម្បីផ្សារផ្សាគ្នាដើម្បីឲ្យផ្នែកនឹងផ្នែកចេះរួមរួមសហការគ្នាដោយការលោកផ្សារផ្សាពីពួកផ្នែកក្រហមបាទពួកសឿពួកពួកពួកលោកតាសឿនសានពួកក្រុមសម្ដេចក្រុមព្រះរាជនរដ្ឋដើម្បីរួមចូលមិនចឹងលោកចង់ធ្វើអញ្ចឹងបន្តែអស់លោកអត់ទេ ដាល់ជាមួយគ្នាប៉ែងជើងជន់កែងពួកអស់លោកចឹងហ៎ឡំប៉ាមិនចឹងរបស់ច្រើនបាន55កៃឡំប៉ាអូស្តីណៅអត់ប្រមចូលសិភាទីមិនផុតគាត់គាត់បាតកម្មចុះបាតកម្មឡើងងាប់អស់ប្រមាណនេះមានបញ្ហាប្រមាណនេះជាប់គុកវៃក្បិនចូលសិភាភ្លុកធ្វើអីអាញ់ចាប់ប្រជាជនឲ្យស្លាប់សាប់តើអញ្ញមមិនជឿក្បាលឲ្យអញ្ញាញ់បានចូលនៅសិភាមានយល់មានមានយល់នៅក្នុងចំណុចហ្នឹងអត់ ហើយថាសម្បត្តិចូលហ៊ុនសែនអូលោកចូលស្រាប់លោកមិនចង់ស្រាប់ទេសំលេងមិនបើសិនជាលោកមិនចូលទៅក៏គេបាញ់សំលេងយកមកអោយភីមភីមនឹងឯងក៏ប៉ុន្តែបើលោកចូលទៅលោកជួយបំភ្លឺលោកជួយបញ្យល់កាលលោកខួរក្បាលពួកឯងវិញអត់ឡុងរីហ្នឹងសើខួរក្បាលអត់នេះឡុងរីកាលរាជការទៅអាមេរិកគេឈឺយិនងាប់ហ៎ឲ្យជេរមហាកម្ពុជាជេរសពពួកអាពួកអាធ្វើនយោបាយជេរ សម្ដេចដាក់ខ្លួនយ៉ាងទាបបំផុតហើយទៅនិយាយជាមួយពួកអស់លោកឯងថាតើលោកឯងសំនាងតើអីសំនាងតែបានសម្ដេចចូលទៅនោះទៅវេកញ៉េទៅបញ្ញុលឲ្យអ្នកឯងមកជួយកសាងប្រទេសជាតិអ្នកឯងឈប់ឈប់ជេឈប់ញោះញងឈប់គេហៅថាឈប់លាបពោសំនាងណាស់សំនាងជឿជឿជឿអូជាគណៈបកផ្សេងៗអ្នកឯងល្អអី ហើយហើយបើណាអីមកគូណាមកមកសេះអញ្ចឹងມັນអញ្ចឹងអត់អត់មែនទេហើយចោទថាសម្ដេចអសម្ដេចឯជោកថាឯជោចិត្តចិនយ៉ាងម៉េចបានប្រើប្រើទូរស័ព្ទសុខាភិបាលអាមេរិកអអានេះឡើងងួនយូយូទៅធ្វើនយោបាយភីភ្លីភ្លើគ្មានដឹងចោលអីម៉ ânt ិអានេះដូចមេវាសំនាងស៊ីដូចគ្នាអត់មានខុសឯមួយម៉ាត់អានេះដើរតាំងអស់និយាយរួម maybe maybe ប្រមាថអង្គប្រមាថខ្សែជីវិតតម្កល់លឿនទៅជិះសក្ការៈបោជិ៍វាប្រមាថដូចគ្នាប្រមាថសម្បត្តិនៃជោហ៊ុនសែនវាប្រមាថដូចគ្នាវាមិនដឹងថាលោកសំយ៉ាងស៊ីហើយនឹងសម្បត្តិនៃជោហ៊ុនសែនអាយុมันខុសគ្នាប្រមាណមិនប៉ុនគាត់ថាទួលន िती នឹងឋានៈខុសគ្នាចៅរីអាយវានេះជាគ្នាចំនួនក្រោយនេះអាគ្នាក្រោយសម័យក្របផ្លោកនេះតើវាដឹងស្អី គូណាតែជេរប្រមាថដល់ព្រះប្រមាខ្សាត់ជេរប្រមាថដល់សម្ដេចនាយជោមសែនដោយប្រមាថមែឪវានឹងចឹងឯងមាជដូនតាវានឹងឯងវាអត់ខុសទេសុំផ្ញើផងឲ្យកុំចោតថាសម្ដេចនាយជោមសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកទៅស្ដាប់លោកមិនចង់ស្ដាប់ទេអស់លោកអ្នកជាជើងគាត់ទៅបានគាត់ដឹងប៉ុន្តែនៅគ្រប់មណ្ដងទាំងអស់ដោយសកម្មភាពដូចខ្ញុំនិយាយឲ្យងាយទៀតថ្ងៃទីនេះដូចខ្ញុំនិយាយម្ដងទៀតណាសូមអស់លោក ហើយជួយយកទៅពិចារណាដល់គ្នាថ្ងៃទីថ្ងៃទី16ខែកញ្ញាឆ្នាំ2021នេះសម្ដេចឯកឧត្តមហ៊ុនសែនដែលយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបញ្ជាក់យ៉ាងច្បាស់ច្បាស់នៅក្រមឧទាមថាការចូលទៅការចូលប្រជុំតាម Zoom ប៉ុន្មានថ្ងៃមុនមិនមែនជាការផ្ដល់សញ្ញាសម្រាប់ការចរចាអោយនោះទេសូមកុំយល់ខុសអោយសោះប៉ន្តែគឺជាការ ជូនសាទៅក្រមអូទៀមឲ្យភ្លឺភ្នែកថាកន្លែងណាក៏មានមនុស្សសម្ដេចឯកហ៊ុនសែនដែរសូមប្រុងប្រយ័តកុំធ្វើសកម្មភាពប្រឆាំងផលប្រយោជន៍របស់ជាតិមានយន្តលក្នុងចំណុចអស់ហ្នឹងគេពួកក្រមប្រឆាំងឈប់ស្រាយបំភ្លឺខុសបាទខុសខុសពីអត្ថន័យនៃក្រុមសាររបស់សម្ដេចឯកហ៊ុនសែនជាម្ចាស់មិនចា បេមកខ្ញុំនិយាយច្បាស់ហត់ថ្ងៃនេះទុកខ្ញុំមានទុកកราวក៏ខ្ញុំនិយាយច្បាស់ដែរថាអស់លោកគូណាពិចារណាឲ្យបាត់ដុតដល់នៅទុំហុំនយោបាយទុំហុំការអភិវឌ្ឍទុំហុំអឺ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 ការដឹកនាំប្រទេសធ្វើឲ្យប្រទេសកម្ពុជាដល់អាហភាពមួយនេះคล้ายទៅជាប្រទេសមានមានមានមុខមាត់នៅលើឆាកអន្តរជាតិនៅក្នុងតំបន់ ASEAN ប៉ាស៊ីហ្វិក ដែលអាកតើតូនងវាន់មេដៃមាសយ៉ាងសំខាន់សាកសំនឹងកិត្តិយសរបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីมันមិនមែនសាកសំនឹងខុតអអសាកសំនឹងជាមួយនឹងសំតាស៊ីដាតាមចំចាំខ្នល់ទេហើយក្រមសំតាស៊ីដាតាមចំចាំខ្នល់ទេការណាបើយើងចង់ជាអ្នកស្នេហាជាតិយើងចង់ធ្វើជាអ្នកនយោបាយយើងត្រូវការផ្សះផ្សាយើងត្រូវការចោលចោចចាយើងត្រូវការធ្វើឲ្យមួយដើម្បីឲ្យប្រទេស ព្រះរាជាណាចក្រកម្ពុជាមានការអបិវត្តនការរីកចម្រើនមិនមែនទៅចូលដល់ប្រឆាំងនោះទេចង់ចង់ឈ្នះអំណាចចង់ឈ្នះអំណាចខ្លួនឯងកាន់ធ្វើជាយុគរដ្ឋតែប៉ុន្តែបំផ្លាញគ្រប់បែបយ៉ាងទាំងអស់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនក៏វាខុសដែរសំដេចនឹងចូលគាត់មិនអោយធ្វើទេជាវិស័យគឺគណៈបពវជាជនកម្ពុជាដែលដែលលោកខំប្រឹងប្រែងតាមវិបត្តិដៃទេតាមឆ្នាំ1979រហូតមកដល់បច្ចុប្បន្នតាំងពីហេដ្ឋារចនាសម្ព័ន្ធ នៅចំណុច0ឥឡូវនេះកម្ពុជាអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជារីកចម្រើនដោយអធិបតេយ្យប្រទេសត្រូវយល់នៅក្នុងចំណុចនេះឲ្យបានមែនទែនហើយឲ្យបានស៊ីជម្រៅអស់លោកអ្នកចង់ធ្វើនយោបាយខ្ញុំក៏នៅក្រៅប្រទេសខ្ញុំជាពាណិជ្ជជនដែលរស់នៅក្រៅប្រទេសក៏ប៉ុន្តែខ្ញុំមានអបដង្គតិស្នេហាជាតិខ្ញុំមានអបដង្គតិស្រឡាញ់ប្រទេសកម្ពុជារបស់ខ្ញុំខ្ញុំស្រឡាញ់នយោបាយរបស់ប្រទេសដែលធ្វើឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពមានការអភិវឌ្ឍ យើងម្នាក់ម្នាក់ជាពលរដ្ឋខ្មែរមិនថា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 នៅក្នុងប្រទេសកម្ពុជាឬមុននៅក្រៅប្រទេសទេយើងត្រូវការត្រូវការសហប្រតិបត្តិការជាមួយគ្នាដើម្បីលើកស្ទួយប្រទេសកម្ពុជាយើងយើងជួយអភិវឌ្ឍរីករោទ៍ថាវិបាលយើងដែលមានចំណុចណាស់ដែលខ្វះខាតយើងត្រូវការជួយគ្នាយើងមិនត្រូវការជន់បលិចអញ្ចឹងប៉ុនអស់លោកមួយចំនួនដែលក្រុមប្រជាង ដែលនៅក្នុងប្រទេសជប៉ុនក៏ដូចនៅក្នុងប្រទេសនានាតែងតែមិនជួយអភិវឌ្ឍន៍នោះទេតែងតែជួយបំផ្លិចបំផ្លាញគ្រប់សកម្មភាពទាំងអស់មិនចឹងការបំផុសបំផុលលតាមប្រព័ន្ធ Facebook ការសរសេរខុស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 ការផឹកប្រទេសកម្ពុជាកំពុងធ្វើអីអ្នកឯងអត់ដឹងទេអ្នកឯងគិតតែរីគុណ សុំបីតែសម្រាប់ជាជួហ៊ុនសាយដែលយូររំថ្ងៃគាត់ធ្វើអ្វីមួយអស់លោកតែងតែថាខុសធ្វើអីក៏ខុសធ្វើអីក៏ខុសការអភិវឌ្ឍក៏ខុសការតម្រេកដំងកាលបលទេក៏ខុសការជួយជីវិតប្រជាពលរដ្ឋអសម័យកូវីដខុសការជួយទឹកជំនន់ខុសធ្វើអីក៏ខុសបើអស់លោកវិញថានោះបន្តែអស់លោកអត់មានអានបានប្រជែងធានការគឺបដកម្មម្ដងម្ដងប្រមូលដាក់ក្នុងហោប៉ៅដោយសំយ៉ាងសីហ្នឹង នេសំណេស៊ីគាត់យសសូមបតែលួយចាស់លួយចាស់ជូរីដែលនៅสหរដ្ឋអាមេរិកគាត់ចាស់គាត់អាយុប្រហែលសំណេស៊ីគាត់អាយុ70ចុះគាត់នោះ89ហេតុអីបានកូនដៃទៅលួយរបស់គាត់យល់លួយមួយស្នះជាតិស្នះហាហោប៉ៅឧទាហរណ៍ដោយដែលលួយទួទួព្រះទឹក700000ដុល្លារជាំតាលួយទៅណីណា ឯឡូវនឹងកំពុងតែមានបញ្ហាលោកមុតចាន់ថាទីប្រឹក្សាផ្ទាល់របស់លោកកឹមសុខាកំពុងកំពុងចាញ់យ៉ាងនេះទៅនេះឲ្យអង្គភាពពុកលួយព្រៃផ្សៃរបស់គណៈបក្សសង្គមជាតិនឹងឯងណែហើយវណ្ណានៅក្នុងប្រទេសជប៉ុនបដកម្មលឺទី1បដកម្មលឺទី2មានដាក់ธงតាលួយយកទៅណាហើយសកម្មជនមួយចំនួនក្នុងមួយខែ2000 2000យ៉េនតាលួយយកទៅណាខ្ញុំសួរសិនណែយើងនៅជប៉ុនដូចគ្នា រហូតដល់អង្គការយ៉ាសមីតមកចឹងគេកំពុងតែនិយាយនេះហើយគឺទងវើប្រៃផ្សៃទងវើថោកទីបគ្រាន់មិនប៉ុណ្ណឹងសោះពុកអលួយប៉ុណ្ណឹងហើយតម្រូវទៅក្តាប់នៅក្នុងប្រទេសកម្ពុជាទៀតតាប្រទេសកម្ពុជាដល់អភ័ព្វវាខ្លាំងទៅជាប្រទេសមួយដែលមកហាពុកអលួយទីបំផុតបានចាន់យុលក្នុងចំណុចនោះមិនបានមែនទេខ្ញុំចង់និយាយចំណុចទី1និងទី2ណាឲ្យភ្ជាប់គ្នាហើយកុំចោតថារីករត់ថាវិបាល អអអมันអភិវឌ្ឍឥឡូវចេះខ្ញុំចង់និយាយចំណុចមួយទៀតរឿងចំណុចប៉ែហៃបឹងកក់អស់លោកមួយចំនួនដែលមិនដាយរស់នៅទីក្រុងភ្នំពេញកាលកាលពីសម័យលុនណុលខ្ញុំហៅតែរស់នៅទីក្រុងភ្នំពេញខ្ញុំដឹងពេលភ្លៀងម្ដងម្ដងនៅស្អីណានៅម្ដុំគេថាថាអឺมันបាច់អាឡៃបឹងជប៉ុនហ្នឹងនៅពីកម្ពុជានេះពីបងមានអាយកេរជို့នៅម្ដុំសាទូលពុងលិចខ្ញុំប្រាប់ បោះពេលការអភិវឌ្ឍលុបបឹងកក់លុបអីទៅធ្វើលូធ្វើប្រព័ន្ធចោតថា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 ការអភិវឌ្ឍមិនអញ្ចឹងធ្វើឲ្យលិចអេលិចទីគុំព្រំពេញចោតអស់លោកមួយចំនួនមាននៅក្នុងប្រទេសជប៉ុនមានឃើញហ៎មានឃើញប្រទេសជប៉ុនអត់នៅក្នុងនៅកណ្ដាលសមុទ្រហេតុអីបានមានទឹកចំនុះញឹមសួរវិញហេតុលិចលិចគ្រប់ដល់គ្រប់បន្លែងពីមុនប្រហែលខែមុនក៏មានដែរហេតុលោកឯងអត់មានអូបឲ្យភ្នែកខ្វៃលោកឯង ហើយលោកឯងគិតតរិះគុណរិះគុណតារិះដរថាវិបាលខ្លួនឯងអញ្ចឹងមុននឹងរិះគុណគួរណាគិតធ្វើឪពុកម្ដាយដៃក្មួយឯងកំពុងនៅក្នុងប្រទេសកម្ពុជាផងបលិកងាប់ម៉ែអូនឯងអត់ហ្នឹងតើយល់ក្នុងចំណុចហ្នឹងបើអូនឯងជេរបើបើឯងជេររិះដរថាវិបាលដូចជេរម៉ែអូនឯងអញ្ចឹងអត់ខុសគ្នាទេបើយកម៉ែអ៊ុយកចេញមកអស់ហើយចាំជេរទៅវាត្រូវហើយ គឺនៅក្នុងចំណុចនោះអាចបានមែនទេចោតចុះចោតឡើងវល់ចុះវល់ឡើងជន់អាចខ្លួនឯងជន់កខ្លួនឯងត ндай លើមិនចឹងចោតថាសម្រាប់នយោហេតុអីបានទៅចូលក្នុងស្រូននឹងបានថាយកថាសម្រាប់នយោឲ្យចូលមិនមែនសម្រាប់នយោឲ្យចូលមានអ្នកអញ្ជើញលោកទេបើបើគេយកលោកអត់និយាយមានអ្នកអញ្ជើញគាត់ចូលនៅបញ្ហាទី1ហើយបញ្ហាទី2កុំថានៅក្នុងបណ្ដាប្រទេសនានា អត់មានសកម្មជនពិសេសពិសេសស្រាប់ហើយបាននៅក្នុងចំណុចហ្នឹងផ្ញើទៅឯវណ្ណាផងហើយផ្ញើទៅក្រមប្រចាំងផងក្រុមមន្តដាប្រទេសទាំងអស់តាំងចេញមានសមាជិកសកម្មបំផុតនៅក្នុងចំណុចនេះដែលមានសិមសមាជិកសកម្មបំផុតរបស់រដ្ឋាភិបាលកម្ពុជាតាមគ្រប់សកម្មភាពរបស់ពួកក្រមប្រចាំងដែលចង់បំផាញសុកសន្តិភាពនៅកម្ពុជានឹងឯង យូរក្រុមបណ្ដាប្រទេសទាំងអស់ទៅចាំនៅក្នុងចម្លងអញ្ចឹងក្រុមបណ្ដាប្រទេសទាំងអស់មានបាទមានសមាជិកសកម្មបំផុតរបស់គណៈបពាជាជនរបស់រីរដ្ឋថៃពិបាលនៅក្នុងបណ្ដាប្រទេសតែម្ក្រុមមានមួយមាន២ជនិតអស់លោកឯងតិចតាអត់ដឹងទេសម៉ោពាកថាសម៉ោអន្តុលតាមប្រានសំពក់ខ្លួននៃឯងដើរតដល់ណាសម៉ោនៃឯងដើរដល់ដល់នោះទេ ច <tries> <tries> ាំឲ្យបានមែនទែននៅក្នុងចំណុចនេះណាអ្នកចង់ធ្វើនយោបាយក្រមប្រជាក្នុងនៅប្រទេសជប៉ុនត្រូវយល់ក្នុងចំណុចហ្នឹងសម៉លពួកក្រមប្រជាដាល់ដល់កន្លែងណាអឺខ្លួនដើរទៅដល់កន្លែងណាសម៉លសម៉លពួកក្រមប្រជាអឺសម៉លរបស់គណៈបព្វជិជនដើរទៅដល់កន្លែងហ្នឹងយល់ខ្លួនរបស់គណៈបព្វប្រជាដើរទៅដល់អីណាសម៉លគណៈបព្វជិជនដើរទៅដល់កន្លែងហ្នឹង ពីពីនេះឡើងតើសិក្សានៅក្នុងចំណុចហ្នឹងបើបានមិនទេណានេះខ្ញុំនិយាយទៅតាមបោះសំដេចទទួលហ៊ុនសែននាយករដ្ឋមន្ត្រីបាទហើយសូមភាពទូផងសំដេចហ្នឹងឯងខ្ញុំនិយាយទៅតាមសំដេចទេអញ្ចឹងកន្លែងណាក៏មានក៏មានភ្នាក់ងាររបស់របស់រីកដោះថាពិបាកដែរអញ្ចឹងសូមអស់លោកមោះចំនួនត្រូវតាមត្រេសពិចារណាហ្នឹងឯងនេះខ្ញុំបំរងហាញការពិតឲ្យអស់លោកស្វែងយល់ឲ្យខ្លួនឯង សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីព្រះរាជាណាចក្រកម្ពុជាលោករំដោះប្រទេសកម្ពុជាឲ្យរួចផុតពីរបបបល្ល័ង្កពុយសាលោកខំអភិវឌ្ឍសេដ្ឋកិច្ចឲ្យបានវិក្រុមម្ដងរហូតមកដល់បច្ចុប្បន្នអញ្ចឹងលោកតាំងតែស្វែងយល់គ្រប់បែបយ៉ាងលោកមានមុខមាត់នៅលើឆាកអន្តរជាតិមិនថាប្រទេសនានាទាំងអស់នៅលើពិភពលោកដែលមានធានាធិបតីមហាអំណាចធំធំទាំង5បាទគាត់តាំងមកចាប់ដៃជាមួយនឹងសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីដែរ hay មហាមណាចចំ5តែងតែអញ្ជើញសម្តេចឯកឧត្តមហ៊ុនសែនទៅទស្សនកិច្ចអញ្ចឹងមិនមែនគេណាយអញ្ជើញសំយ៉ាងស្ í មិនមែនអញ្ជើញពួកកបកកបបៃអស់ឯងទៅទេអញ្ចឹងយល់ខ្វែងយល់ក្នុងចំណុចទៅឲ្យបានមែនទេវាខុសគ្នាវាខុសគ្នាឆ្ងាយណាស់នៅក្នុងចំណុចទាំងអស់គ្នាសិក្សាឲ្យបានមែនទេខ្ញុំថ្ងៃនេះគឺខ្ញុំនិយាយដោយស្មោះ ណែបងប្អូនទាំងគ្នាថាសមោលអស់លោកប្រជាឆាំងទៅដល់កន្លែងណាក្នុងមនុស្សម្នាក់បើដើរពីញាក់សមោលគណៈបព្វវិជិជនទៅដល់កន្លែងណឹកត្រូវយល់ឲ្យចាំឲ្យបានច្បាស់ទួលលេខឈ្មោះនិងអស់លោកមានមុខមាត់មានមានទាំងអស់នៅលើដៃខ្ញុំនឹងឯងក៏ប៉ុន្តែសម្ដេចឯកជួហ៊ុនសែននាយករដ្ឋមន្ត្រីលោកតែងតែស្វាស្វែងជំនាញដើម្បីសុកសន្តិភាព លោកអត់មានឲ្យមានប្រកាសនានានៃការនយោបាយអត់មានប្រកាសកូនក្មួយទាំងអស់ទេមានកូនក្មួយខ្លះបងអូនខ្លះតែងតែមានអើកែហៅថាមានមានអកតិចំពោះអោចំពោះបញ្ហាជីវិតខ្លួនឯងចំពោះរៀបរដ្ឋធាបិវាខ្លួនឯងជេរប្រមាថរហូតដល់ចន់រុកថត់ឥឡូវកំពុងដល់នៅសោកខ្មែរអ្ហប្រមាណអ្នកជេរខ្ញុំឥឡូវកំពុងនៅសោកខ្មែរនេះក៏មានដែរកំពុងកំពុងនៅសោកខ្មែរប៉ុន្តែឈ្មោះមានទាំងអស់មានតែឈ្មោះមានរុកថត់មានតែអាស័យឋាននៅណាភូមិណាឃុំណាមានទាំងអស់ ពាន់តានលោកអត់ធ្វើទេពួកអីលោកអ្នកសាសសាបងរួមរួមលោកអ្នកស្ដារប្រទេសលោកអ្នកអភិវឌ្ឍប្រទេសលោកលោកសង្គ្រោះប្រទេសសង្គ្រោះប្រជាជនអញ្ចឹងលោកអត់ຕົកឲ្យយើងនិយាយដប់គរក៏លោកអត់នេះដែរថាអ្នកនេះនឹងកបចេះចេះចេះលោកអត់ទេព្រោះប្រជាជនរបស់លោកមិនចាអញ្ចឹងអស់លោកមួយចំនួនគួរតស្វែងយល់ខ្លួនឯងហើយប្រែកំណត់ ដើម្បីជួយស្ថាបនិកជួយអភិវឌ្ឍប្រទេសជាតិយើងទាំងអស់គ្នាបើអស់លោកចង់បង្កើតដូចដូចលោកសំទាំងពីរងាយមុនចង់បង្កើតបែបអញ្ចឹងចង់បង្កើតស្អីចលនាបង្រួមបង្រួមជាតិថ្មីមួយឲ្យដូចនៅប្រទេសភូមាអស់លោកចង់ឲ្យប្រទេសចង់ឲ្យប្រទេសកម្ពុជាយើងធ្លាក់ទៅក្នុងសម័យ79ហើយចាំស្ដារអភិវឌ្ឍឡើងមកវិញហើយទៅយកស្តង់ដាពីភូមាឥឡូវភូមាទៅដល់ចំណុច0 ហើយយើងចង់ឲ្យខ្លួនឯងទៅដល់ចំណុច0ដែរហើយចាំលើកឡើងមកវិញតើពេលណាដែលដល់ដំណាក់កាលគេនោះមានយល់ចំណុចហ្នឹងអត់ធ្វើជាមនុស្សត្រូវចេះយល់នៅក្នុងចំណុចហ្នឹងអនុសាសន៍របស់សម្តេចតេជោហ៊ុនសែនរីករត់តាមវិបាលយើងគួរណាតែយល់ចំណុចជាពិសេសខ្ញុំរងថ្ងៃនេះអញ្ចឹងនេះអញ្ចឹងឥឡូវខ្ញុំនិយាយបង្ហាញមួយទៀតចោះបើកាលណាគេឲ្យខ្ញុំទំនាក់ដំណងឬមួយនេះជាពិសេស គឺអៃដាមអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រកម្ពុជានៅប្រជារដ្ឋជប៉ុនបាទអៃដាមអังกฤษណាកាលណាដែលខ្ញុំសូមសំណូមពរឬមួយចង់និយាយអ្វីមួយរឿងបញ្ហាលោកតែងតែមានចិត្តដូចសម្រាប់ទៅជួហ៊ុនសែនគេថាត្រូវជួយគ្នាមិនថាក្មេងនឹងដែលកំពុងជេរបាតកម្មលំទី1លំទី2លំទី3លំទី4លំទី5ដូចតែមានបញ្ហាជាប់ពន្ធធនីកា នៅនៅស៊ីណាកាវ៉ាឬមួយនៅយ៉កូហាម៉ាជាន់ទី4ថាយើងត្រូវកាសធ្វើអីដើម្បីបញ្ជួបអ្នកនឹងតើឲ្យលឿនដើម្បីឲ្យត្រដៅប្រទេសកម្ពុជាយើងត្រូវយើងជួយខ្មែរកុំគិតពីបញ្ហានានាការនេះហើយគឺជាទង្វើដ៏ល្អបំផុតដែលតំណាងរាជរដ្ឋាភិបាលនៅឯកាកេឌីទូតប្រចាំនៅប្រទេសជប៉ុននេះលោកធ្វើលោកធ្វើដោយសម្រាប់ហ៊ុនសែនអញ្ចឹងលោកថាធ្វើជាបន្តមិនទុកឲ្យដល់រឡេដល់មួយខែមួយពីរខែទេ ប៉ុន្តែក្មួយៗទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដែលក្រុមប្រឆាំងដែលតោតុនតប់ជាមួយនឹងហៃវ៉ាណានោះអត់យល់អត់យល់ពីសកម្មភាពហ្នឹងទេគិតតែចេះប្រមាថស្មានតែគេមឃើញធ្វើលើពួកខ្លួនឯងគេឃើញធ្វើណាស់ញឹមក្រាបបើមិនឃើញធ្វើមិនមែនទៅបន្តបន្តទេប៉ុន្តែមិនធ្វើទេនេះរាជរដ្ឋាភិបាលជប៉ុនចាប់ពីស៊ីនសូអេទៅដើមឡើងថ្មីដល់ពេលឡានថ្មីមានអូ មានច្បាប់មួយចាប់ដល់កាយដល់ពេលកាយបានគេបញ្ជូនពួកយើងទៅហើយណាមួយសេដ្ឋកិច្ចនៅក្នុងប្រទេសជប៉ុនកំពុងដដល់ផងឥឡូវកំពុងនេះឥឡូវមិនចឹង3អ្នកកំពុងឈលធ្វើជានាយកដ៏មេត្រីប្រទេសជប៉ុនកំពុងកំពុងធ្លាក់សូមបែរតែខ្ញុំរងហែងអត់មានការងារធ្វើផងអស់លោកហើយខ្ញុំជាប្រជាជនរបស់គេផងហើយចាំមកដល់ក្មួយៗទាំងអស់គ្នាត្រូវយកចំណុចនេះ ហេអាយដាមអកេដីទូតបាទអាយដាមអឹងរាជានលកទូរស័ព្ទតើតើមានបញ្ហាព្រោះលោកជាប្រមុខអតំណាងរីដរថាភិបាលហើយយើងម្នាក់ម្នាក់ដែលរស់នៅក្នុងប្រទេសជប៉ុនហើយខ្ញុំជុំដល់ប្រទេសជប៉ុនវិញ យើងកុំយូខួរក្បាលយើងក្មួយៗទាំងអស់គ្នាដៃនិសិទ្ធបัญជីវ័នឬក្មួយៗ3ខែ6ខែយូខួរក្បាលមានមានមានអកតីចំពោះរាជរដ្ឋាភិបាលខ្លួនឯងក៏ប៉ុន្តែខ្លួនឯងវល់ទៅក្នុងជ្រក់កោនក្នុងនំមោតសុខសន្តិភាពនឹងឯងតិចអត់ទៅវិញទេនយោលក្នុងចម្រេចហ្នឹងខ្ញុំចង់និយាយតែលែងទៅច្រើនចាំចូលដល់ចម្រេចអឺចម្រេចទី4នេះហើយ គេធ្វើយេតដាបីដាសង្គ្រោះយើងឲ្យរួចផុតពីរបបលាយពុយសាសរហូតមកដល់បច្ចុប្បន្ននេះប៉ិនអស់ ਲੋ កបងប្អូនរបស់គ្នាអត់តន់យល់អត់តន់ស៊ីជំរឿទេនៅក្នុងហ្នឹងអ្នកនយោបាយប្រឆាំងមួយចំនួនណាប្រឆាំងមិនមែនប្រឆាំងមិនមែនប្រឆាំងពិតទេអ្នកខ្លះប្រឆាំងខ្លាំងខ្លាយអ្នកខ្លះប្រឆាំងខ្លាំងខ្លាយបោកប្រាស់ជាមួយក្រុមៗរបស់គ្នាឲ្យជាប់គុកឲ្យជាប់គុកឲ្យរត់ចោលស្រុក អរុចចលម៉ែអូវប្រពន្ធកូនມັນចង់ឲ្យដឹងនៅក្នុងប្រទេសកម្ពុជាដើម្បីជួយអភិវឌ្ឍទេតែទីប្រឹក្សាខ្លះគ្រូទៅនៅថៃມັນចឹងយល់ចំរិញនោះអាចបានមែនទេហើយខ្ញុំនិយាយហើយខ្ញុំនិយាយទៀតអនុសាសន៍របស់ក្រុមប្រឹក្សាជួហ៊ុនសែននាយករដ្ឋមន្ត្រីក៏មិនខុសបាទក៏បានខុសពីអាយអ៊ីដាមអគ្គរដ្ឋទូតប្រចាំនៅប្រទេសជប៉ុនដែរមិនខុសគ្នាទេ អន <oticality> ុស sort of. ាសរបស់ស <puý> ម <khornos dancing> <sharp> ្តេចជោរានាយកដំដែកការអនុវត្តផ្ទាល់របស់អាយអាដាមកាក់នេះទូតអត់ខុសគ្នាខ្ញុំមើលគ្រប់សកម្មភាពរបស់គាត់ការធ្វើគ្រប់បែបយ៉ាងរបស់ប៉ន្តែប៉ន្តែអស់លោកមួយចំនួនអត់យល់អត់ដឹងថារីរដ្ឋថាវិបាលកម្ពុជាកំពុងយកចិត្តទុកដាក់អ្វីខ្លះទេហើយគួយៗកុំនេះនៅក្នុងនេះក៏មានដែរថាអ្នកដែលជេរខ្ញុំនេះ អ្នកចន់មកថត់សម្បត្តិទៅកំពុងតែនៅស្រុកខ្មែរនៅខ្លះនៅស្វាយរៀងខ្លះនៅតកៅនៅនៅជຸດទួលអានកពតនៅនៅឡាយតាបែកចង្កូនតទៅទៀតកោរិដោតថាវិបាលអត់ទេមានតែជួយជ្រុំឆេងឡើងដើម្បីជួយអភិវឌ្ឍនិងកសាងនិងស្ដារយើងជួយស្ដារទាំងអស់គ្នាត្រូវយល់ក្នុងចំណុចហ្នឹងបើឥឡូវខ្ញុំចង់និយាយអាទីមួយនិងទី2ភ្ជាប់គ្នាឲ្យទៅទៅឥឡូវមកចូលទៅដល់អឺអឺអ៊ី ទី3អឺទី1ទី2និងទី3ចូលគ្នាបាត់ហើយណាបាទសូមជួយអឺគ្រប់តននៅទឹកទស្សនៈរបស់បាទអរគុណបាទអរគុណបាទអរគុណច្រើនអាយដលហើយដល់បងប្អូនទាំងអស់គ្នាផងដែរខ្ញុំចង់និយាយចំណុចទី1និងទី2ហើយលើទី3វាចូលគុំគ្នាបាត់ហើយមែនបាទទី1ទី2ទី3ទីអឺទី3នៅសបទី4ផ្នែកខាងក្រសួងកាងារបាទ តាមយានប្រជាជាតិណាចកកម្ពុជាបាទឥឡូវខ្ញុំចង់និយាយពីទី1ទី2ទី3ឲ្យចូលគ្នាបន្តទៅបាទហើយឥឡូវមួយទៀតនៅក្នុងនៅក្នុងចំណុចទី3ដែលសំក្នុងចំណុចទី3ដែលសំខាន់សំខាន់ខ្ញុំឃើញនៅក្នុងនៅសារព័ត៌មានហើយខ្ញុំឃើញក្ដីយុទ្ធធរបាទក្ដីយុទ្ធធរព្រះរាជាណាចក្រកម្ពុជាយើងមានឲ្យឲ្យក្ដីយុទ្ធធរនៅក្នុងព្រះរាជាណាចក្រថៃឡង់ បាទកម្ពុជាសហប្រតិបត្តិការជាមួយគ្នាដើម្បីเวိတ်មកមត់រត់អ្នកដែលប្រមាថព្រះមហាក្សត្រជីវិតតម្កល់លើធ봉ហើយប្រមាថអនយុត្តិរមន្ត្រីព្រះរាជាណាចក្រកម្ពុជាអស់លោកក្រៀមខ្លួនអស់ហើយណែអស់លោកសូមផ្ដាំផ្ញើផងអអ៊ីដាមអាយចារ្យទូតនៅថៃបាទឲ្យលោកដឹងឲ្យលោកដែលលោកដឹងឲ្យលោកក៏បានផ្ដាល់ព័ត៌មានមកខ្ញុំដែរ អញ្ចឹងអស់លោកមួយចំនួនដែលប្រឆាំងធ្លាប់ជេរខ្ញុំក៏ដោយជេររដ្ឋវិបាលក៏ដោយប៉ះពាល់អងអងព្រះមហាសេដ្ឋីជីវិតទីកលលើត្បូងអស់លោកគួរណាស់តែស្វែងយល់លើខ្លួនឯងចងជាប់គុកនៅថៃឬមួយក៏ចងជាប់គុកនៅប្រទេសកម្ពុជាបើអស់លោកអាចអាចដឹងខ្លួនកែខ្លួនលម្អងកែហើយមកដល់ដំណាក់កាលឆ្នាំ2021ហើយមិនចេះកែខ្លួន ហើយចង់ទៅប្រទេសទី3ហីចង់ទៅទៅប្រទេសទី3ទៅមិនរួចទេឥឡូវយ៉ាប់ណាស់ឬមួយគាត់ធ្វើប៉ុណ្ណារហូតតែចូលកន្លែងអង្គការសហពជាជាតិឥឡូវពិបាកចេញណាស់វិបលប្រទេសកម្ពុជាយើងមានសកលវិទ្យាល័យគេនិយាយបាជូនទេតើមកបាជូនមួយមួយណែឯងចង់ចង់តាមពីថាអាយុ20រហូតដល់70 60ទៅយល់នៅក្នុងចំណុចហ្នឹងអាចបានមែនទេឈប់ទៅខ្ញុំខ្ញុំលើកដៃអង្វរថាឈប់ទៅ ឈប់ប្រមាថព្រះមហាសានជីវិតទាំងបលលើដ្បូងបាទហើយឈប់ប្រមាថសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីលោកខំរំដោះរំដោះប្រទេសជាតិអស់ដូចផុតពីរបបបល័យឫសាសរំដោះប្រជាជនយើងតាំងពី6លានឆ្នាំរហូតដល់17លានឆ្នាំលំមំបើសិនជាសម័យពលពលទីសម្រាប់ម៉ែអើអស់សម្រាប់ដៃក្រុមគួរសាស្ត្រយើងអស់សម្បត្តិតាបងបងអង្គគ្នាដែលកម្ពុងនេះកម្ពុងងប់ងល់នឹងគណៈបព្វប្រចាំនេះងប់ងល់ពង្វែងបង្វែងជាតិឯងនេះ អស់លោកប្រហែលជាអត់មានមុខទេប្រហែលជាស្លាប់បាត់អស់ហើយសូម្បីតែជីវិតខ្ញុំក៏ស្លាប់ដែរខ្ញុំកើតកាលនោះអាយុ8-10ហើយប្រហែលជាងាប់កៃហੌងក៏បាត់បាត់អស់ដូចគ្នាมันបានមកអង្គុយឡាយនេះផងដោយសារគុននោះបង្ការរាជគុនបាទថ្ងៃ7មករាឆ្នាំ1979នេះឯងដែលមានគណៈបពវវិជិជនដែលមានសម្ដេចឯកហ៊ុនសែននាយករដ្ឋមន្ត្រីខំប្រឹងប្រែងខ្លះខ្នែងដើម្បីកសាងនូវអភិវឌ្ឍប្រទេសយើងកំភ្លេចនៅក្នុងចំណិតនោះ តែចឹងអស់លោកមួយចំនួនដែលកំពុងតែឆ្លក់បងវិញនឹងអង្អំពើអបាយច្រមុះទាំង lain ចំពោះក្រមបំពល់សង្គមគឺក្រមប្រជាទាំងឯងដែលយកអធិបជាថាអធិបតីខ្លាំងខ្លាយដែលយកសិទ្ធិមនុស្សខ្លាំងខ្លាយពីសហរដ្ឋអាមេរិកដែលមានស្តង់ដាពីរបាទដែលមានស្តង់ដាពីរយមសាព្រោះនៅខួរក្បាលបងប្អូនបងប្អូនអត់នេះគឺជួយចាប់លៀងពីថ្ងៃហ្នឹងតទៅកុំឲ្យចូលក្នុងគុកប្រទេសថៃឬនៅក្នុងប្រទេសកម្ពុជា រីអាយជាពិសេសមួយទៀតសូមផ្ដាំផ្ញើទៅបងប្អូនដែលរស់នៅក្នុងប្រទេសជប៉ុនកុំភ្លេចវីសា3ខែមួយអាចតទៅ6ខែបានទេហើយកុំឌឺដងកុំផ្លែផ្កាខ្ញុំខ្ញុំនិយាយនេះខ្ញុំនិយាយចាញ់ពីបេះដូងចឹងទី៧របស់ខ្ញុំដើម្បីដើម្បីអោយបងប្អូននឹងគួយៗទាំងអង្គបានយល់ ក៏ដូចជាអមនខុសពីរដ្ឋធម្មវិបាលដែលមានសម្រាប់នាយោហ៊ុនសែនក៏មិនខុសពីអាយុដោះមកគតិរីទូដែរខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាយល់ដឹងយល់ដឹងពីការពុតពីចាត់ទិភាពនៅក្នុងសង្គមកម្ពុជាដែលពុតពុតដែលសង្គមសោកសន្តិភាពសហរដ្ឋអាមេរិកដែលមានស្តង់ដារពីរដូចខ្ញុំនិយាយមុនមានស្តង់ដារពីរស្តង់ដារអស្តង់ដារសហរដ្ឋអាមេរិកផ្សេងសហរដ្ឋអាមេរិកប្រជាធិបតេយ្យគណនីសិទ្ធិមនុស្ស ក៏ប៉ុន្តែស្តង់ដារមួយទៀតគាត់ទៅអបកោសោតនៅក្នុងនេះជារបបប្រជាការគឺដូចវៀតណាមប្រទេសយួននោះហេតុអីបានសហរដ្ឋអាមេរិកទៅអបកោសោតហើយមើលឃើញទៅសហរដ្ឋអាមេរិកមួយទាំងមូលដោយប្រទេសកានីឋានប្រទេសសេរីលីប៊ីអ៊ីរ៉ាក់ប្រហែលឆ្នាំហើយតាមពីប្រទេសរីចម្រើនរហូតធ្លាក់នៅក្នុងក្រណងកណ្ដាប់សូន ហើយឯប្រទេសកម្ពុជាយើងកាលឆ្នាំ1970នៅឲ្យរបបលន់លលខ្ញុំនៅគ្នាគ្នាដែលយកដែលយកដែលយកអធិពលពីសហរដ្ឋអាមេរិកធ្វើឲ្យប្រទេសកម្ពុជាធ្លាក់នៅក្នុងចំណុចណាហើយជាពាកបំលសហរដ្ឋអាមេរិកយ៉ាងវាន់កឡោមដល់បច្ចុប្បន្នដែលសម្តេចឯកហ៊ុនសែនសូមបញ្ជាក់ទៅក្មួយៗទាំងអស់គ្នាបងអូនទាំងអស់គ្នាអត់ដឹងបំលផងរីឯខ្ញុំដឹងខ្ញុំដឹងថាទម្លាក់ក្របបែកស្អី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 ខ្ញុំដឹងរីឯបងអូនច្រឡៃខោយនេះអត់ដឹងទេអត់ដឹងថា ខ្មែរយើងកម្ពុជាពាក់បំណលអាមេរិកកាលពីสมัยឆ្នាំ1970រហូតមកដល់75បងអត់ដឹងទេបងដឹងថាឥឡូវនេះកម្ពុជានេះខ្ចីបំណលគេមានបំណលអភិវឌ្ឍគ្រប់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជាខ្វាត់ខ្វាយទាំងអស់ដោយសារបំណលបំណលទីតូចក្អន់ជាងអាមេរិកទៀតដែលមកទម្លាក់សំឡេងប្រជាជនកម្ពុជាយើងផ្ដាច់គ្រប់ហេដ្ឋារចនាសម្ព័ន្ធទាំងអស់នៅក្នុងចុះពាក់បំណល តើជីវិតប្រជាជនយើងយ៉ាងម៉េចត្រូវយល់ក្នុងចំណុចហ្នឹងអញ្ចឹងថាសាររដ្ឋអាមេរិកគេមានសំដាពីរដែលអ្នកជឿបាទអ្នកអ្នកជឿអធិបុលប្រជាអធិបតេយ្យខ្លိုင်ៗសិទ្ធិមនុស្សខ្លိုင်ៗនោះមិនចឹងអញ្ចឹងសូមប្រជាប្រជ័យទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគួរពិចារណាម្ដងហើយម្ដងទៀតបាទឥឡូវនេះក្រសួងយុតិធធនៅក្នុងប្រទេសថៃកំពុងចាត់ការ រីឯប្រទេសជប៉ុនសូមផ្ដាំផងប្រទេសជប៉ុនចាត់ការយូរໄວប៉ិនក្មួយៗបើហាយយើអត់ដឹងណាអត់ដឹងហេបើក្មួយៗដឹងគឺរាល់ថ្ងៃហ្នឹងហើយដែលកម្ពុងចាត់ការក្មួយៗឯងនោះចាត់ការតាមវិទ្យា6ខែធ្លាក់មើល3ខែ3ខែធ្លាក់មើល0នោះមានយល់អត់ហើយហេតុអីបានអរគុណបងស្រីបើហើយយល់អត់មានអត់មានដឹងអត់មាននឹងថាឥឡូវក្រសួងយុតិធម៌ជប៉ុនកម្ពុងក្រសួងអន្តោប្រវេសន៍ជប៉ុនកម្ពុងអីកម្ពុងចាត់ការហេ ហ្អេចាត់ការរាល់ថ្ងៃនឹងឯងអត់ដឹងទេវីសា6ខែធ្លាក់មុននៅ3ខែហើយចាត់ការតាំងពីឆ្នាំ19អឺតាំងពីឆ្នាំ2019អស់លោកក្មួយៗទាំងអង្គអាចដឹងទេតាំងពីឆ្នាំ2019អឺខែ1ថ្ងៃទី15បတ်ឈប់ឲ្យដាក់ដាក់ដាក់វីសាធ្វើឲ្យសិទ្ធិអឺឆ្លងកាត់តាមនយោបាយ6ខែនោះកន្លែងហ្នឹងចាប់ដាក់ប័ណ្ណតាំងពីពេលហ្នឹងមកនោះ បាត់រហូតធ្លាក់ដល់ពេលឡើងនយោបាយរដ្ឋមន្ត្រីស៊ីងសួរអបេគាត់គាត់គាត់ឈប់ទៅហើយបានបានឡើងមកថ្មីដល់ឡើងមកថ្មីគឺចាត់ការហើយឱ្យណោះអត់ដឹងខ្លួនទៀតហ៎ណោះអត់ដឹងខ្លួនឯងហើយជឿតាមអាមេខ ճ ល់អាមេអាមេមេបំផោងនេះអាមេបំផោងអាមេញុះញងអាប្រមាថអង្គព្រះមហាស័ក្តិអាប្រមាថប្រមាថអសមដៃជួហ៊ុនសែននយោបាយរដ្ឋមន្ត្រីនេះប្រមាថនេះយល់ថាបិบาลខ្លួនឯងនេះត្រូវដូចប្រមាថម៉ែអវីនេះ ឈើជឿដល់យ៉ាងឈប់ជឿទៅគេកំពុងຈັດការយើងហើយយើងត្រូវខារឲ្យដឹងអមែនទេអឺសុខស្ដីបងសុខស្ដីបងប្អូនខុនអរគុណបងអរគុណច្រើនបងសុខស្ដីបងបាទហើយចាំមួយទៀតបាននៅក្នុងចំណុចទី4ចូលដល់ចំណុចទី4បាទចំណុចទី4បាទបាទចំណុចទី4អនុវត្តអនុសាសន៍គុណលឺ យ៉ាង10របស់ស្ម ար ្តេចលោកហ៊ុនសែនពាក់ព័ន្ធនឹងគណៈកម្មការកម្មការករណីបាទហ្នឹងฝ่ายខាងក្រសួងឲ្យក្រសួងការងារបាទខាងក្រសួងការងារប្រទេសវិទ្យាចក្រកម្ពុជាបាទខ្ញុំទទួលបានបាញ់មកឲ្យបាទទទួលបានប៉ុន្តែខ្ញុំសូមអានបើសិនយ៉ាងមាននូវចំណុចណាខ្វះខាតក៏សូមអភ័យទោសដល់អង្គអធិស្ឋានខ្ញុំមានតែរាមដៃដោះថាមួយខ្ញុំទើបមកធ្វើកាអស់កម្លាំងផងហើយខ្ញុំអត់បទមិនបានទទួលទៀនទេសូមអភ័យទោសផងបាទ អនុវត្តអនុសាសន៍គន្លឹះទាំង10របស់សម្ដេចឯកឧត្តមហ៊ុនសែនតពាល់ក្នុងគណៈកម្មការកម្មការនី1បើកប្រាក់ស្រួល2ដងបាទបើកប្រាក់ស្រួល2ដងក្នុងមួយខែទី2អនុវត្តរបបសន្តិសុខសង្គមប.ស.សផ្នែកសុខភាពនិងលើកទឹកចិត្តគណៈកម្មការនៅ សាខាក្រាថុនតូចនិងមជ្ឈមធ្វើសៀមភៅកាងារថ្ងៃក្រោយចោះបញ្ជីបអសសទី2ទី3គណៈកម្មការនីសម្រាប់កូនត្រូវសម្រាប់3ខែនិងទទួលបានប្រាក់ឈ្នួល120%បាទ120%ហ្នឹងចាំលំអិតពីពួកខ្ញុំក៏ឆ្ងល់ខ្លាំងនឹងចំណុចហ្នឹងដែរបាទចំណុចទី3ហ្នឹងបាទគណៈកម្មការនីសម្រាប់កូន ត្រូវសម្រាប់3ខែនឹងទទួលទទួលប្រាក់ឈ្នួល120%អានឹងចាំខ្ញុំលម្អិតបាទ120%បាទឧទាហរណ៍សម្រាប់កូនគាត់ទទួលបាន100ការសម្រាប់កូនបានទទួលបាន100ដុល្លារក្នុងរយៈពេលលំហែអឺមួយជាងអស់សរុប20តោបាននៅក្នុង1ខែដូច្នេះពេលសម្រាប់កូនរយៈពេលលំហែអឺសុខភាព3ខែគាត់ទទួលបានប្រាក់120 ដុល្លារក្នុងមួយខែមិនចឹងអាហ្នឹងចំណុចទី3រីឯចំណុចទី4ពេលសម្រាប់កូនកម្មការនីត្រូវទទួលបានប្រាក់40ម៉ឺនរៀលក្នុងមួយខែកូនក្នុងមួយខែកូន100 180ម៉ឺនអញ្ចឹងហើយ180ម៉ឺនណា180ម៉ឺនអឺសម្រាប់កូនភ្លោះបាទសម្រាប់កូនភ្លោះ180ម៉ឺនហើយហើយសម្រាប់កូនភ្លោះ2 1ក្បៀស2លៀន សម្រាប់កូនភ្លោះទីកូនភ្លោះ3បាទនឹងទទួលបាន5លានឧបត្ថម្ភពីសម្ដេចឯកហ៊ុនសែនជាយុទ្ធរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទទី5ជំរុញនយោជកនយោជៈបាទសុំអភ័យទោសបាទជំរុញនយោជៈជក់ត្រូវបងសុខភាព100%ចំនួនកម្មកកទី6បញ្ចុះតម្លៃសម្រុំលើកទឹកចិត្តលើកទឹកភ្លើងជាពិសេសក្នុង ក្នុងពេលរីករាលដាលកូវីដ -19 ទី7ដំណើរការបសសផ្នែកប្រាក់សតធនចាប់ពីត្រីមាសទី1ឆ្នាំឆ្នាំ2022បាទឆ្នាំ2022ទី8ជំរុញឲ្យមានការចរចារវាងនយោជគនិងគណៈកម្មការគណៈកម្មការដើម្បីដោះស្រាយបញ្ហាប្រតិធភាពការងារនិងផ្សះផ្សានីតិវិធី ទី9ដោះស្រាយសវត្ថភាពដឹកជញ្ជូនកម្មករដោយជំរុញឲ្យនិយោជកបងប្រាក់និងអ្នកផ្តល់សេវាត្រូវកែលម្អមធ្យោបាយដឹកជញ្ជូនទី10សហការប្រទេសជាដៃគូដោយជប៉ុនកូរ៉េអំពីឱកាសការងារ សម្រ <in> pues <s basics> ាប់ពលករទី9 <imbeing> ទី9ដោ framework. ះស <được Felix them> <tos��> ្រ័យសวัสดิภาพការដឹកជញ្ជូនត្រូវហើយបាទអស20តោបាទទី10សហការប្រទេសជាដៃគូបាទទី10សហការប្រទេសជាដៃគូអំពីការងារនិងផលប្រយោជន៍ជូនកម្មករនិងផ្ទេអសបសសពេលត្រឡប់ទៅកម្ពុជាវិញបាទនឹងដូចបើនៅប្រទេសជប៉ុនណាបាទអស់លោកគួយៗទាំងអស់គ្នាអរនិយាយនៅក្នុងចំណុចនេះបាទគួយៗទាំងអស់គ្នាដែលនៅប្រទេសជប៉ុន ដែលមកជីពលកកបាទមកជីពលកក3ឆ្នាំមកជីសហការ3ឆ្នាំចូលដល់ចំណុចយើងហ្នឹងនេះដល់កន្លែងហ្នឹងគឺទី10គឺមកដល់ចំណុចក្មួយៗទាំងអស់គ្នាដែលរត់ចេញពីក្រមហ៊ុនបាទដែលរត់ចន់កន្លែងហ្នឹងគឺខ្ញុំចង់បានមែនទែននៅក្នុងចំណុចទី10តាំងពីចំណុចទី1រហូតដល់ចំណុចទី10គឺខ្ញុំចាត់ខ្ញុំចាប់អារម្មណ៍ជាងគេគឺចំណុចទី10នឹងឯងបាទចំណុចទី10សហការប្រទេសជីដៃគូ ជប៉ុននិងកូរ៉េអំពីឱកាសការងារការកាពីផលប្រយោជន៍ជូនកម្មករនិងផ្ទេបអសសពេលត្រឡប់ទៅកម្ពុជាវិញបងប្អូនទាំងអស់គ្នាដែលរត់ចេញពីក្រមហ៊ុនអ្នកខ្លះមកធ្វើការបានមួយឆ្នាំធ្វើការបាន2ឆ្នាំ3ឆ្នាំរត់ចេញពីក្រមហ៊ុនទៅដាក់បាទដាក់ធ្វើជាគេហៅថាសិទ្ធិច្រកកောင်းខាងនយោបាយឬមួយក៏បងប្អូនរត់ចេញពីក្រមហ៊ុនបងប្អូនវិលត្រឡប់ទៅវិញត្រូវតេតតន់ទៅខាងក្រសួងការងារហើយយើងយកករដា អក្កដាស់យើងបោះបោះណេនគីងបងប្អូនទាំងអស់គ្នាបែរជាយល់ហើយបោះណេនគីងនៅបងស្រីណានឹងបងស្រីអាចបងស្រីដឹងហ្នឹងហើយសំខាន់បំផុតបងប្អូនទាំងអស់គ្នាយល់យល់អក្កដាស់របស់ណេនគីងយើងយល់ទៅយល់ទៅខាងក្រសួងកាងាតើបងអូនរត់ចេញមួយឆ្នាំកន្លង2ឆ្នាំកន្លង3ឆ្នាំកន្លងចំរត់ចេញឬមួយ5ឆ្នាំយើងរត់ចេញកន្លងក៏យើងវិលទៅវិញយើងយល់អក្កដាស់ណេនគីងទៅខាងក្រសួងកាងាហើយខាងក្រសួងកាងាលោកនឹងចាត់ការឲ្យយើងហើយបាទ បានប្រមាណភាគរយទៅប្រមាណភាគរយអេបានប្រមាណភាគរយលោកអត់នៅខាងក្រសួងកាងារអត់បំបត្តិទេទុកយើងរត់ចេញកៅអីយើងមិនរត់ចេញកៅអីបើយើងមិនរត់ចេញក៏បានអ្នករត់ចេញក៏បានដែរប៉ុន្តែត្រូវតែមានកណ្ដាស់ដែលមានកណ្ដាស់នេះអង្គនេះហ្នឹង hay មួយទៀតសំខាន់បំផុតដែលបងប្អូនដែលយល់នៅក្នុងប្រទេសជប៉ុនដែលជាពលករឲ្យជាសុខាកម្មស្របច្បាប់និងពលករស្របច្បាប់បងប្អូនបងប្អូនទាំងអស់គ្នាកណ្ដាស់ពាក់ខែទាំងអស់បងប្អូនត្រូវទៅ បាទនៅក្នុងចំណុចទី10គឺខ្ញុំចង់ខ្ញុំចង់និយាយមែនតើព្រោះកឡៃនឹងគឺកឡៃដែលខ្ញុំដឹងឲ្យខ្ញុំយល់ទៀតខ្ញុំយល់ពីពីពីបញ្ហាសំខាន់ចំពោះបងប្អូនជាពលរដ្ឋបងប្អូនជាសក្ការកាមពីពួកខ្ញុំដែរខ្ញុំដឹងមិនមែននៅក្នុងប្រូទេខ្ញុំអត់ចង់និយាយថាណែណាហើយប៉ន្តែគាត់ថាខ្ញុំមិនមែនមនុស្សនៅក្នុងប្រូទេខ្ញុំជាប្រជាជនមែនខ្ញុំធ្វើការក៏ប៉ុន្តែខ្ញុំយល់កឡៃនឹងបងប្អូនទាំងអស់គ្នាទៅតុកដាស់ប្រខែ មានក្រុមហ៊ុនមួយចំនួនមានក្រុមហ៊ុនជាមួយចំនួនដែលខលខោចកេងប្រវញ្ចកម្លាំងពលកម្មឥឡូវនេះប្រហែលជាខ្ទង់30 40%ខ្ញុំដឹងខ្ញុំដឹងប៉ិនលាបទៅវាឆ្លាក់ខ្ជាក់មកវាឆ្លែងខ្ញុំអត់និយាយនឹងខ្ញុំចម្លែកអញ្ចឹងហ្នឹងហើយខ្ញុំចង់និយាយណាស់រឿងការពិតខ្ញុំអត់ចង់អត់ជោចិត្តនិយាយខ្លាំងៗទេសំខាន់សំខាន់ណាស់រឿងហ្នឹងអញ្ចឹងបងប្អូនបងប្អូនអោកគ្នាបើសិនជាមានបញ្ហាត្រូវយកក្រដាស់ហ្នឹង ប្តឹងជាបន្ទន់មកខាងអៃអៃដាមអៃអក្យាឌីតូតព្រះរាជអាចក្រកម្មជៀប្រចាំប្រទេសជប៉ុនមានអៃដាមលោកលោកទទួលចំណេញលោកធ្លាប់ប្តឹងផ្ដាល់បាទលោកធ្លាប់ប្តឹងផ្ដាល់បានអបអស់លុយអស់សហការជាងច្រើនណាបាទហើយលោកអត់មានទទួលប្រាក់ដង្វាន់ស្អីមួយរៀលពីររៀលមកកាក់ពោះជី៤ស្អីទេអស់ទេអស់លោកជឿលឺខ្ញុំចាស់ខ្ញុំនិយាយការពិតលោកខំមកដល់ព្រមលោកប្តឹងបានច្រើនណា អ្នកខ្លះបាន200ម៉ឺន300ម៉ឺន2 100ម៉ឺនលោកប្តឹងបានហ្នឹងហើយលោកអត់មានតែទួលទេឲ្យចាស់ក្រុមហ៊ុនប្រព្រឹត្តនៅអអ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 អ ញ៉ៅមកខាងសាលាឋានទូពចូលមេខាងសាលាឋានទូទៅខ្ញុំឃើញលុបមែនទេខ្ញុំមិនដឹងខ្ញុំដឹងខ្ញុំដឹងថាខ្ញុំឃើញលុបក៏ធ្វើលុបធ្វើអត់អត់មានធ្លាត់ធ្លាត់ឈ្ងាយឯមួយទេលុបធ្វើបានសម្រាប់ទាំងអស់អញ្ចឹងក្មួយក្មួយទាំងអស់គ្នាក៏ខ្លាចដំណាក់តំងងមកសាលាឋានទូជាបន្តថ្ងៃនេះគឺខ្ញុំនិយាយអស់ពីពោះពីពងអស់ពីចិត្តនៅក្នុងចំណុចទី10នេះ ខ្មួយៗនៅខាងខ្មួយៗມັນថារត់ដែលមកធ្វើកម្មមួយឆ្នាំ2ឆ្នាំ3ឆ្នាំនៃរត់បងប្អូនខ្មួយៗទាំងអស់គ្នាដែលឥឡូវគេរត់ឲ្យឥឡូវគេផ្ដាច់វីសាឲ្យទៅវិលទៅវិញកុំភ្លេចថារឿងបញ្ហានេនគិញទៅដល់ស្រុកខ្មែរអាចប្លក់បានយូរនៅឆាប់បានទាំងអស់ទៅទៅខាងក្រសួងកាងារទៅលោកលោកនឹងធ្វើអីរីកអាយមួយទៀតដែលកត្តាសំខាន់ខ្មួយៗជាពលករខ្មួយៗជាសហការគេឥឡូវក្នុងក្រុមហ៊ុនក៏មានមានបញ្ហា គេប្រវាញ់តាំងពីថាបិកាបំបត្តិគ្រប់បែកយ៉ាងនោះធំតម្លាក់ដំណងទៅអេដមអេកេរីទូតទៅមានស្ថានទូតជាបន្តខ្ញុំឃើញលោកក្នុងប្រមាណឆ្នាំក្នុងអាណត្តិលោកនេះលោកដោះស្រាយអត់មានអត់មានខកអត់មានខកចម្រុះណាមួយទេលោកជួយគ្រប់បែកយ៉ាងឥឡូវនេះឥឡូវថ្មីថ្មីនេះលោកកំពុងរស់ជាមួយបាទលោកលោកកំពុងរស់ជាមួយតាំងយូរមួយឆ្នាំទៅលោករស់ជាមួយបានច្រើនណាស់បានចាយជូនក៏មិនបានខកអស់ដែរ តែឥឡូវលោកកម្ពុងរកទៀតបាទលោកកម្ពុងរកលើចែកចែកជូនបានខ្លះខ្លះជាបណ្ដាហើយលោកតាំងទៅយកចិត្តទុកដាក់ចំពោះយើងជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនចិនគេថានៅផ្ទះម្ដាយតាតេមកប្រេងម្ដាយជាមួយហើយណាស់មួយលោកជាតំណាងរដ្ឋាភិបាលក្មួយក្មួយកុំខ្លាចកុំគិតថាស្ថានទូតលោកអញ្ជើញមកអូគិតតែក្នុងនៅក្នុងប្រោននៅគិតថាអត់មានគិតពួកយើងមិនមែនទេលោកគិតណាក្មួយក្មួយអត់ខើញទេអត់ខ័យសកម្មភាពទេ សកម្មភាពគ្រប់ប្រភេទយ៉ាងស្ថានទូតធ្វើធ្វើគ្រប់អញ្ចឹងមកមានបញ្ហាហើយសូមធានតងទៅជាបន្តនឹងធានតងជាបន្តប្រហែលជាលោកចរិវល់អាចធានមកខ្ញុំថ្ងៃមុនធានតងឲ្យខ្ញុំច្រើនណាខ្ញុំបានតែធានតងទៅលោកលោកចាត់ការបានបានទទួលលទ្ធផលផ្លែផ្កា100%ឲ្យតើឲ្យគេដាច់ត្រឹមទៅឲ្យសូមផ្ដាំផ្ញើមួយទៀតបានសូមផ្ដាំផ្ញើទៅខាងគុំយាយ ក៏មានឯងនៅសមាគមមិនមានទាំងអស់ហើយណាស្របអ្វីតូក៏មានឯងនៅសមាគមក៏មានឯងមួយចំនួនត្រូវមានអំណាចគតិឆ្លាញ់ប្រជាជាតិឆ្លាញ់ប្រជាជនខ្លួនឯងកុំដោយសារទឹកប្រាក់ខោខុតនឹងជាមួយតកែក្រមហ៊ុនណាខោខុតជាមួយនៅតកែក្រមហ៊ុនដើម្បីវាយប្រហារទៅលើអូតូអូអូកេងកេងប្រវត្តិទៅលើកម្លាំងពលកម្មគួយគួយជាអូជាពលករក្នុងជាសហការ កាណានអ្នកគ្នាអត់សូវចេះភាសាគ្នានិយាយភាសានេះឲ្យនិយាយចិនពីពោះពងអស់នេះឯងទៅខោខិតនិយាយបោកប្រែទៅនិយាយផ្សេងមានអីមួយមួយបងប្អូនគ្នានិយាយចេះនេះឯងទៅនិយាយជាប់ដើម្បីអែបអបជាមួយតកែខ្លាច់បាត់បងចិត្តប្រាក់កំរៃក្នុងមួយខែមួយខែកុំលុបអរឡំកតិណាផ្នែកខាងអរកមីឯងនៅសមាគមកុំថាខ្ញុំអត់ដឹងនោះខ្ញុំដើច្រើនជាងពុកអស់លោកឯងទៀត ខ្ញុំរស់នៅប្រទេសជប៉ុនយូរហើយខ្ញុំមិនមែនភ្លើទេហើយខ្ញុំក៏អ្នកបើកក្រុមហ៊ុនរ៉ូស៊ីអូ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 អ្នកយកពុលកមុនដំបូងដែរខ្ញុំស្គាល់ពីតម្លៃនឹងអ្វីដែលខ្ញុំឆ្លប់ដល់អ្វីដែលខ្ញុំឆ្លប់ដល់บ้านខ្ញុំដឹងពី2 2 2 2 2 2 2ពីមនុស្សខលខោត្រូវយកលក្នុងចំណុចខ្ញុំមែនទេត្រូវយកអនុសាសន៍របស់រដ្ឋថាបិบาลត្រូវយកអនុសាសន៍របស់ផ្នែកខាងគឺអឺមន្ត្រីក្រសួងកាងារ ត្រូវយកអនុសាសន៍របស់នេះអឯอาดัมឯអចារ្យទីតូតដែលលោកតាំងតែដឹកនាំពលគ្រប់បែបយ៉ាងទាំងអស់លោកចោទថាលោកតាំងទៅព្រោះលោកជាដំណាររដ្ឋអាភិបាលលោកតាំងទៅអនាយគ្រប់បាច់យ៉ាងទាំងអស់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាយល់ហើយបើមានបញ្ហាត្រូវតំណាក់តំណងទៅលោកជាបន្តគំរត់គំលូនហើយបើសិនកណារត់លូនទៅត្រូវឲ្យខ្ញុំខ្ញុំមើលឃើញថាតែកន្លែងហ្នឹង មានចំណុចខាងកម្មੀអាយមួយចំនួនមួយចំនួនហ្នឹងមិនហ្នឹងទាំងអស់ទេខុសប្រភេតោខកខិតជាមួយនឹងក្រុមហ៊ុននឹងខ្មែរខ្មែរយន្តមកពីប្រទេសកម្ពុជាបងប្អូនខ្មែរយើងមានតែខ្លះដែលមានកប៉ាសាធិខ្ពស់ទៅអ្នកខ្លះក៏មានកម្រិតទាបអញ្ចឹងគាត់អត់ឧបមានសំដៅខុសគ្នាយើងយើងយើងជាកម្មੀអាយយើងជាសមាគមយើងតែងតែយល់យល់ពីកម្រិតវោះបាទវោះវោះកម្រិតមនុស្ស បើយើងអត់ចេះវាស់វាស់ដែលវាស់គំរិតទេយើងគិតថាធ្វើម៉េចទៅដល់ឲ្យតែបានផោវយយអាញ់មួយខែ5000មួយខែ16000អាញ់អត់ឈឺខាវតាមយយយបញ្ជូនទៅឆ្ងាត់ឆាត់ឡើងយនហោះខ្ញុំឃើញបញ្ជូនឡើងយនហោះបងប្អូនត្រូវដឹងហ្នឹងអញ្ចឹងអូនឯងប្រមាណខែមុនបញ្ជូនឡើងយនហោះពីរនាក់បញ្ជូនឡើងយនហោះទៅដូណាម៉ាតាទាំងយុគមកទាំងយុគអង្គើព្រៃផ្សៃថោកទីពំផុតណែគមីអាយហើយសមាគម បាជូនតើដល់នាយកទាំងយុបតាឯកដំទូនគាត់ដឹងតន់ឯកដំទូគាត់ឆ្លាតមកយីគាត់ដឹងតន់គាត់ដឹងតន់ទូហ្វូនកាត់ព្រៀមកាត់ព្រៀមឲ្យខាងឲ្យខាងអគ្គឯកកុងស៊ុលឡងទៅដល់នាយកទាំងយុបចាត់ការទាំងយុបនេះហើយបើមិននិយាយលោកអត់ដឹងតន់ទៅបាជូនមនុស្សតបាត់ប្រាក់សំណងក៏អត់មានដែរ មានសមាគមអឺមានមានថាក្រុមហ៊ុនខលខូចនៅប្រទេសកម្ពុជាយើងបញ្ជូនមកទៅវាខលខូចខ្ញុំមិនកាន់ជឿថាល្អទាំងអស់ទេមានមានជុនអូមានក្រុមហ៊ុនខលខូចដែលបំផោងបំភ្លៃខុសពីការពិតនឹងបានអាយដំទូតគាត់គាត់គាត់ទៅអណ្ដាបើគាត់មិនតន់ទេត្រូវបញ្ជូនម្លេះឡើងទៅបាត់ប្រាក់សំឡងក៏អត់មានទៅដល់ស្រុកខ្មែរប្តឹងវិញប្តឹងថាគ្នាស្អីស្អីប្តឹងគ្នាយល់លុយថែមទៀត អាគ្នាមកមិនចឹងអស់3 4 5 6 7000គ្នាមកមកមិនធ្វើកាយបញ្ជូនញាតិទៅវិញគ្នាព្រឺកាសគេប៉ឹងទៀតតាគ្នាបានលួយមកវិញណានេះឲ្យភៀបអយុតិធិធរត្រូវយល់នៅក្នុងចំណុចហ្នឹងគាត់បានមេនទេងថ្ងៃនេះគឺខ្ញុំបើកពងកញ្ចក់ខ្ញុំនិយាយពីចំណុចទី1ចំណុចទី2ពួកអអអកាបែកធ្លាយហើយនិយាយរឿងបញ្ហាលោកសំតាក់ស៊ីអើ ហើយពីបញ្ហាពួកអាចុនខលខោ